សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ CFU Esports League Cambodia ជួបជាមួយខ្ញុំបាទឌីម៉ង់នៅក្នុងវីដេអូថ្មីនៅក្នុងវីដេអូនេះផងដែរខ្ញុំនឹងធ្វើការបង្ហាញអ្នកទាំងអស់គ្នាពីព្រឹត្តិការណ៍ដ៏ធំមួយតែទើបតែចេញនៅក្តៅៗនេះផងដែរវាជាព្រឹត្តិការណ៍ដែលមានឈ្មោះថា Unleash របស់ Apple Event ផងដែរក្នុងព្រឹត្តិការណ៍នោះគេឃើញមានឧបករណ៍ជាច្រើនទាំង update ទាំងចេញថ្មីជាច្រើនដូចជា HomePod mini AirPod ជំនាន់ទី3បន្ទះ chip ជំនាន់បន្ទាប់ក៏ដូចជា MacBook Pro ស៊េរីចុងក្រោយផងដែរខ្ញុំជឿជាក់ថាអ្នកដែលជា fan របស់ Apple ប្រកាសជាពេញចិត្តស្ដោតែម្ដងនៅពេលដែលឃើញវីដេអូមួយនេះបើចង់ដឹងថាឧបករណ៍ទាំងនោះ update ដល់កម្រិតណាល្អកម្រិតណាតោះតាមដានទស្សនាវីដេអូមួយនេះជាមួយខ្ញុំបាទឧបករណ៍ទី1ដែលខ្ញុំធ្វើការបង្ហាញដល់អ្នកទាំងអស់គ្នាមានឈ្មោះថា HomePod mini HomePod mini គឺជាឧបករណ៍បំពងសំឡេងដ៏ឆ្លាតវៃរបស់ Apple ហើយយើងតែងតែឃើញវា update ជារឿយៗផងដែរក៏ប៉ុន្តែនៅក្នុងព្រឹត្តិការណ៍ថ្ងៃទី18ខែ10ឆ្នាំ2021យើងនេះគេឃើញមានថា HomePod mini បានបញ្ចេញពណ៌ដ៏ស្រស់ស្អាតចំនួន5ផងដែររួមមានពណ៌សពណ៌ខ្មៅពណ៌លឿងពណ៌ទឹកប៊ិចក៏ដូចជាពណ៌ក្រហមក្នុងតម្លៃត្រឹមតែ$99ចំពោះការ design និងការរចនាខាងក្រៅតាមគំនិតខ្ញុំមើលឃើញថាវាមិនមានលក្ខណៈអីខុសគ្នាឆ្ងាយពីចំនួនមុនប៉ុន្មានទេគ្រាន់តែបញ្ចេញពណ៌ក៏ដូចជាតម្លៃដ៏សមរម្យតែប៉ុណ្ណោះឥឡូវនេះយើងក៏លេខទៅមើលជាមួយនឹង AirPods ជំនាន់ទី3ថ្មីរបស់យើងវិញការ design និងការរចនាខាងក្រៅមិនមានភាពលក្ខណៈខុសគ្នាឆ្ងាយពីចំនួនមុនប៉ុន្មានទេក៏ប៉ុន្តែវាមានមុខងារនិងលក្ខណៈពិសេសជាច្រើននៅក្នុង AirPods ចំនួនទី3មួយនេះផងដែរវាមានលក្ខណៈទួចស្ដើងងាយស្រួលដាក់ចូលក្នុងត្រចៀកអ្វីដែលកាន់តែពិសេស AirPods បានបញ្ចូលជាមួយនឹងមុខងារ water resistant នេះមានន័យថាវាមានភាពធន់នឹងទឹកនិងញើសយើងអាចប្រើប្រាស់វាទាំងពេលហាត់ប្រាណក៏ដូចជាដើរកាត់ភ្លៀងផងដែរអ្វីដែលកាន់តែពិសេសហើយមានការភ្ញាក់ផ្អើលដល់ fan របស់ Apple ផងដែរ Apple បានបញ្ចូលជាមួយនឹងរុនឆ្នាំងសាកខ្សែ Megaset នេះមានន័យថាលោកអ្នកគ្រាន់តែសាកត្រឹមតែ5នាទីយើងអាចប្រើប្រាស់បានរហូតដល់ទៅ30នាទីផងដែរបើសិនជាយើងសាកត្រឹមរហូតដល់ទៅពេញយើងអាចប្រើប្រាស់រហូតបានទៅដល់30ម៉ោងផងដែរ Apple បានបញ្ចូលជាមួយនឹង HD FaceTime ក៏ដូចជា EQ ដែលជាគុណភាពនៃសំឡេងអ្វីតែកាន់តែពិសេសលើនេះផងទៀត Apple បានបញ្ចូលជាមួយនឹងForce Sensor ដែលជា sensor មួយសម្រាប់បញ្ជាលោកអ្នកគ្រាន់តែប៉ះទៅលើតួរបស់ AirPods ចំនួនទី3នោះវានឹងធ្វើការផ្លាស់ប្ដូរចម្រៀងក៏ដូចជាសំឡេងទៅតាមតម្រូវការរបស់លោកអ្នកអ្វីដែលកាន់តែពិសេសចុងក្រោយនៃ AirPods ចំនួនទី3នោះវាបានបញ្ចូលជាមួយនឹងមុខងារ Adaptive EQ វាគឺជាមុខងារគ្រប់គ្រងពេលវេលានៃសំឡេងដែលតាក់ទងទៅនឹងផ្អែកទៅលើស្ថានភាពរបស់ AirPods នៅក្នុងត្រចៀករបស់លោកអ្នកនោះមានន័យថានៅពេលដែលអ្នកដាក់កាស AirPods ឆ្ងាយពីត្រចៀករបស់លោកអ្នកពេកមុខងារមួយនេះនឹងធ្វើការប្រែប្រួលសំឡេងរបស់លោកអ្នកឲ្យលឺសមល្មមអញ្ចឹងវាមិនមានផលប៉ះពាល់អីច្រើនទៅលើត្រចៀកក៏ដូចជា AirPods ឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញពីតម្លៃចំពោះតម្លៃ AirPods ចំនួនទី3នេះត្រឹមតែ$179នឹងទទួលការបើក order ចាប់ពីសប្តាហ៍នេះតទៅហើយឥឡូវនេះខ្ញុំធ្វើការបង្ហាញព័ត៌មានអត់ដែលតាក់ទងជាមួយនឹង M1 mic ចំពោះ M1 mic គេឃើញមានបញ្ចូលដូចជា processor 5mm 10 con transistor រហូតដល់ទៅ57 billion ហើយដំណើរការ 10 con CPU បើយើងនិយាយអំពី graphic វិញវាមានរហូតដល់ទៅ32 GPU con វាលើសរហូតដល់ទៅ2ដងបើប្រៀបធៀបជាមួយនឹង M1 Pro បើយើងប្រៀបធៀប performance M1 Pro ក៏ដូចជា M1 mic វាមានគុណភាពល្អរហូតដល់ទៅ150ដងបើប្រៀបធៀបជាមួយនឹង M1 ជំនាន់មុនក៏ប៉ុន្តែថាមពលថ្មក៏មិនតិចដែរបើយើងប្រៀបធៀបជាមួយនឹងX-Con PC ទូទៅវិញមានគុណភាពល្អរហូតដល់ទៅ 1.7 ដងហើយថាមពលថ្មអស់ត្រឹមតែ 70% តែប៉ុណ្ណោះឥឡូវនេះខ្ញុំធ្វើការបង្ហាញអ្នកទាំងអស់គ្នាអំពី MacBook Pro ជំនាន់ថ្មីដែលចំណុចនេះខ្ញុំបែងចែកជា4ចំណុចដែលចំណុចទី1គឺលក្ខណៈដូចគ្នារវាង model ទាំងពីរនៅក្នុង event របស់ Apple គេឃើញមានលេខចេញជាមួយនឹង MacBook Pro ចំនួន2គឺ 14.2 inch 1និង 16.2 inch 1ដែល model ទាំងពីរនោះត្រូវបានបំពាក់ជាមួយនឹងប្រព័ន្ធប្រតិបត្តិការ macOS MacBook Pro ឆ្នាំ2021ត្រូវបានរចនាឡើងគឺមិនមានភាពខុសគ្នាឆ្ងាយពីឆ្នាំមុនប៉ុន្មានទេក៏ប៉ុន្តែ Apple ត្រូវបានបញ្ចូលជាមួយនឹងរុនឆ្នាំងសាកខ្សែ Megaset លើពីនេះបន្ថែមទៀត Apple បានបញ្ចូលជាមួយនឹងរុន HDMI រុន SD card រុន port ទាំង4ក៏ដូចជារុន USB-C ទៅលើ model ទាំងពីរនោះផងដែរអ្វីដែលធ្វើឲ្យ fan កាន់តែមានការភ្ញាក់ផ្អើលទៅលើ Apple គឺ Apple បានបញ្ចូលជាមួយនឹងចំណុចឆក់ស្រដៀងទៅនឹង iPhone ទៅលើ MacBook Pro ចំនួនថ្មីដែលចំណុចឆក់នេះហើយដែលធ្វើឲ្យ Apple បានបញ្ចូលជាមួយនឹងកាមេរ៉ា 1080p FaceTime HD ហើយបានធ្វើឲ្យអេក្រង់កាន់តែរីកធំដែលធ្វើឲ្យហ្គេមសងខាងនៅសល់ត្រឹមតែ 35mm តែប៉ុណ្ណោះបើយើងនិយាយអំពី keyboard វិញធ្វើឲ្យ Apple សម្រេចចិត្តលុបចោលជាមួយនឹង touch bar បដូរទៅជា keyboard ធម្មតាក៏ប៉ុន្តែ Apple នៅតែរក្សាទុកជាមួយនឹង footprint នៅតែដដែលបើយើងនិយាយអំពីផ្នែកខាងក្រោយនៃ keyboard Apple បានបំពាក់ជាមួយនឹង mic រហូតដល់ទៅ3ប្រភេទដែលវាមានន័យថាវាជួយកាត់បន្ថយនៃសំឡេងរំខានរហូតដល់ទៅ 60% ហើយនឹងបំពាក់ជាមួយនឹង speaker រហូតដល់ទៅ6បើយើងនិយាយអំពីសំឡេងវិញមានអារម្មណ៍ថានៅពេលយើងស្ដាប់ទៅសំឡេងទាំងនោះនឹងជុំវិញខ្លួនយើងតែម្ដង
អ្វីដែលកាន់តែពិសេស model ទាំងពីរនេះត្រូវបានបំពាក់ជាមួយនឹងប្រព័ន្ធមួយដែលមានឈ្មោះថា cooling system ឬមួយប្រព័ន្ធត្រជាក់ដែលវាងាយស្រួលក្នុងការស្រូបខ្យល់ចូលទៅក្នុងម៉ាស៊ីនហើយជួយកាត់បន្ថយនៃសំឡេងរំខានអំឡុងពេលដែលយើងប្រើប្រាស់ចំពោះ MacBook Pro 14.2 inch មាន resolution 3024 x 1964 ស្មើនឹង 5.9 million pixel ខណៈពេលដែល model 16.2 inch មាន resolution រហូតដល់ទៅ 3456 x 2234 ដែលស្មើនឹង 7.7 million pixel ផងដែរចំណុចទី3នេះខ្ញុំនឹងបង្ហាញអំពីគុណភាពនៃថ្មរបស់ MacBook Pro ចំនួនថ្មីមួយនេះចំពោះគុណភាពថ្មនៃ model ទាំងពីរនេះត្រូវបានបំពាក់ជាមួយនឹង fast charger នេះមានន័យថាលោកអ្នកគ្រាន់តែសាកត្រឹមតែ30នាទីនិងទទួលបាន 50% model 14.2 inch អាចប្រើប្រាស់បានរហូតដល់ទៅ17ម៉ោងសម្រាប់ការចាក់វីដេអូនិង11ម៉ោងសម្រាប់ការឆែកមើល website ផ្សេងៗចំពោះ model 16.2 inch វិញអាចប្រើប្រាស់បានរហូតដល់ទៅ20ម៉ោងសម្រាប់ការចាក់វីដេអូនិង14ម៉ោងសម្រាប់ការឆែកមើល website ផ្សេងៗនៅក្នុងអ៊ីនធឺណិតបានផងដែរចំណុចទី4ខ្ញុំនឹងបង្ហាញតម្លៃដល់អ្នកទាំងអស់គ្នាចំពោះតម្លៃនៃ model ទាំងពីរនេះ 14.2 inch មានតម្លៃត្រឹមតែ $1999 និងតម្លៃចំពោះ 16.2 inch មានតម្លៃរហូតដល់ទៅ $2499 ខុសគ្នាត្រឹមតែពេកងារបងប្អូនតម្លៃខុសគ្នាក៏មិនធម្មតាដែរតែអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះវីដេអូមួយនេះដែលខ្ញុំលើកឡើងអំពីព្រឹត្តិការណ៍នៅកម្មវិធីរបស់ Apple បើមានមតិអាច comment ហើយកុំភ្លេចចុច like share នៅវីដេអូមួយនេះផងដែរហើយជួបខ្ញុំបាននៅវីដេអូក្រោយពីខ្ញុំបានឌីម៉ង PCFU is for Cambodia